chẳng đâu không cho mi muối cứ miên ca cắt ra đôi to từ nè chẳng dương ban tờ ráng của sông họ và hai tờ ráng này ní chẳng dương ban sắc xa rồi hơi cả tôm ca cu tờ ráng chẳng ở đây để dương thử sắc xa và to tẹt tôm từ nâng ca cắt ra cả lại người bọc nhà bắn từ giờ bọc bắn nó có dương cắt ra hơi chúng ta ở đây để dương thử trong đăng này ca cắt ra nó không cho mi đại môn mà chua được thì như này ta sạch tạ để dương ao quát mặt ra ca tạ ao quát riêng rồi cho mi môn nâng đo mà chua được thì nè chẳng ở vì miền cho mi thì muối thì bay hoặc là thì pram còn tay cho mi thì muối chỉ cho mi trong pram mà chua được thì dương tập xem được chẳng tự nhiên nó bảo bọn biết prao chủ nó intri đôi khiទាំងអស់ណាអញ្ចឹងយើងមើលទៅកន្លែងនេះយើងមើលទៅអត្រាការប្រាក់ណាអត្រាការប្រាក់អញ្ចឹងមានន័យថាសាច់ប្រាក់ដែលយើងចេញពិតប្រាកដទៅឲ្យអ្នកកាន់បានបំណុលគឺ 42,000 ណា 42,000 តោះនេះអូន 42,000 ប៉ុន្តែបើយើងប្រៀបធៀបមួយការប្រាក់ទីផ្សារគឺវាអត់ស្មើគ្នាទេឃើញទេការប្រាក់របស់ទីផ្សារមាន46ជាងលើសទាំងអស់ណាអញ្ចឹងដើម្បីឲ្យវាស្មើគ្នាយើងត្រូវគិតនេះអត្រាការយើងត្រូវយកមានន័យថាយើងត្រូវយកនេះ3អត្រាមានន័យថាយើងយកកន្លែងនេះមកសិក្សាណាគឺយើងយកតែ3ហ្នឹងមកសិក្សាតែម្ដងណាគឺមានន័យថាទី1គឺយើងយក case interest effective interest ហើយនឹងតាក់ទង discount ណាមកសិក្សាចំណាដើម្បីចុះទីលានប្រវត្តិក្នុងខែនីមួយៗឲ្យបានត្រឹមត្រូវតោះយើងចូលតែម្ដងចឹងអ្នកគ្រូសុំលុបកន្លែងទាំងអស់នេះចឹងតាក់ទងទៅនឹងការកត់ត្រាគឺកន្លែងនេះគឺសម្រាប់ថ្ងៃទី30 ខែ 6 ឆ្នាំ 2016យើងមើលទៅក្នុងកឡោនជួរនេះគឺត្រង់នេះណានេះមួយ42,000សម្រាប់សាច់ប្រាក់ណាហើយសម្រាប់ effective ទីផ្សារគឺ 46,664 ឯ discount គឺមាន 4,664 តោះនេះអូនអញ្ចឹងយើងមានតម្លៃ3ហ្នឹងអញ្ចឹងនៅពេលដែលយើងបើកការប្រាក់ឲ្យគេអញ្ចឹងសាច់ប្រាក់យើងដកចេញពីឃ្លាំងអញ្ចឹងយើងដក discount សំទោសគឺយើងទូទាត់ការប្រាក់ឲ្យគេយើងចេញសញ្ញាដកណាយើងត្រូវគិតសញ្ញាដកឲ្យគេយើងដកលុយចេញទៅពីនេះឃ្លាំងយើងឲ្យទៅគេណាហើយបន្ទាប់មកទៀតនៅពេលដែលលុយយើងដកចេញពីឃ្លាំងយើងត្រូវយើងគិតកត់ត្រាការប្រាក់យើងជាក់ស្ដែងវាបានកើតឡើងគឺមានរហូតដល់ 46,664 ប៉ុន្តែសាច់ប្រាក់ដែលជាក់ស្ដែងយើងបង់ឲ្យគេតែ 42,000 ទេដោយសារយើងទទួលបានការ discount អញ្ចឹងយើងត្រូវ discount ទៅលើ on គេហៅថាទៅលើ interest ដែលយើង pay ហ្នឹងតាក់ទងបំណុលហ្នឹងអញ្ចឹងវាជាប្រភេទ contra asset នៅពេលវាកើនឡើងវាកើនទៅច្រាស់ពីបំណុលណាអញ្ចឹងវាកើនខាងdebit ណាតាក់ទងនឹងបំណុលរបស់យើងអញ្ចឹងវាមានន័យថា 42,000 សាច់ប្រាក់ដែលចេញdiscount នេះមិនមែនទេ discount ទៅលើការប្រាក់ដែលយើងត្រូវបង់ទៅឲ្យនេះប៉ុន្តែឥឡូវយើងសិក្សាជួនមកមិនយើងមើលយល់ណាតាក់ទងជួនមកយើងមើលលឿនជាងព្រោះយើងមើលប៉ុណ្ណឹងយើងមើលអត់យល់ទេមានពីរលក្ខខណ្ឌណាក្រុមហ៊ុនទាំងអស់មានពីប្រតិបត្តិការគឺតាក់ទងទៅនឹងក្រុមហ៊ុនចាញ់ផ្សាយនិងក្រុមហ៊ុនឲ្យលក់ចាញ់អញ្ចឹងយើងពិបាកយល់ឲ្យយល់អញ្ចឹងយើងមើលជួនមកទាំងអស់គ្នាជួនមកចំពោះក្រុមហ៊ុន ESP Industry នៅពេលដែលដល់ maturity វគ្គទី1មានដល់ការកំណត់ដែលយើងត្រូវបើកការប្រាក់ជាសាច់ប្រាក់ឲ្យអ្នកវិនិយោគគឺនៅឆមាសទី1គឺយើងបាន 46,664 ហើយសាច់ប្រាក់ជាក់ស្ដែងដែលយើងបង់ឲ្យគេតែ42,000 ទេណាមូលហេតុអីដោយសារតែយើងទទួលបានការ discount គឺ4,664 ទៅលើបានបំណុលអញ្ចឹងមានន័យថានៅពេលដែលយើងសងបំណុលណាពេលដែលយើងសងបំណុលទៅឲ្យគេយើងសងបំណុលនេះទៅឲ្យគេអញ្ចឹងបំណុលវាថយណាសាច់ប្រាក់ក៏វាថយប៉ុន្តែដោយសារតែ discount on bond payable វាជាប្រភេទគណនេយ្យបញ្ច្រាស់ណាគណនេយ្យបញ្ច្រាស់ពីបំណុលអញ្ចឹងវាធ្វើមានន័យថាវាដូច accumulate អញ្ចឹងណាយើងកាត់ចេញពីបំបត្តិវាចេញពីប្រភេទ balance sheet អញ្ចឹងមានន័យថាវាត្រូវថមថយអញ្ចឹងការពិតវាត្រូវចុះនៅកន្លែង debit ទេណានៅពេលដែលបំណុលវាថយចុះវាត្រូវចុះនៅខាង debit ប៉ុន្តែដោយសារវាប្រភេទ contra asset អញ្ចឹងវាចុះមកវាពេលដែលវាថយ
វាថយដូចប្រភេទទ្រព្យសកម្មរយៈពេលប្រភេទអដែលអញ្ចឹងវាថយនៅខាង credit វិញវាដោយសារវាគណនីបរិភាគរបស់ប្រភេទឥណទានណាអញ្ចឹងគូមកវិញចំណាយការប្រាក់ 46,664 គឺយើងទទួលបានការ discount 4,664 ហើយនឹងសាច់ប្រាក់ដែលយើងត្រូវបង់ជាក់ស្ដែងទៅឲ្យគេ $42,000 ណាអញ្ចឹងនេះជាសាច់ប្រាក់ចេញពិតប្រាកដនេះតាក់ទងទៅនឹងក្រុមហ៊ុន ESP Industry ដែលគាត់ជាអ្នកចេញបានបំណុលឯចំណែកក្រុមហ៊ុន ESP Investment វិញគឺគាត់ទទួលបានលុយដោយសារគាត់ជាអ្នកវិនិយោគដល់ថ្ងៃទី30 ខែ 6 គាត់ទទួលបានសាច់ប្រាក់ 42,000 ណា42,000 ហើយគាត់គណៈពេលហ្នឹងគឺគាត់ត្រូវតែមាន discount ឲ្យគេណាដល់ការ discount ផ្ដល់ការ discount ឲ្យទៅក្រុមហ៊ុន ESP Industry វិញគឺនៅពេលដែលគេបង់ឲ្យគាត់ 42,000 នេះគឺគាត់ត្រូវកត់ត្រា discount 4,664 ដោយសារអត្រាជាក់ស្ដែងនៅលើទីផ្សារគឺមានរហូតដល់ 46,664 ណាអញ្ចឹងលុយដែលគាត់ត្រូវទទួលបានការពិតគឺ 46,664 ប៉ុន្តែដោយសារគាត់ discount ឲ្យគេចាអញ្ចឹងឲ្យទឹកលុយដែលជាសាច់ប្រាក់នៅក្នុងការផ្ដល់អត្រាការប្រាក់នេះគាត់ទទួលបានតែ 42,000 ទេហើយការ discount គឺគាត់ discount ទៅលើឥណទានមានន័យថាឥណទានហ្នឹងត្រូវបង់សងថែមទៀត 4,664 ប៉ុន្តែគាត់ discount ឲ្យក្រុមហ៊ុន ESP Industry ណា2%អូខេបន្តមកទៀតចូលនេះគឺជាទីមានប្រវត្តិក្នុងការកត់ត្រាទទួលស្គាល់តាក់ទងទៅនឹងគេហៅថាការរំលោះ Amortize នៅក្នុងឆមាសនីមួយៗមានន័យថាឆមាសដែលមុន maturity date អញ្ចឹងបើសិនអ្នកនរគ្នាមានចម្ងល់អាចសួរបើអត់ទេយើងបញ្ចប់ចំណឹងណា